គណៈទេនេះគឺជាតែអត្តសម្លេងព្រះធម៌នៅវត្តសំពៅនេះក្នុងលេខរៀងឯកតកៈខ្សែលេខ99នឹងមានការសម្ដែងជាប់តគ្នាមកនៅធម៌ទីចំណែកព្រះសូត្រឈ្មោះគុហតកៈសូត្រក៏នៅមួយប្រកាសថាទៀតហើយនឹងសម្ដែងបានជាប់គ្នានៅអំពីចិត្តនិងចេតសិកដែលត្រាច់ទៅកាន់អារម្មណ៍យ៉ាងណាដើម្បីជាជំនួយស្មារតីប្រគុណម្ចាស់ញាតិញោមបងប្អូនប្រុសស្រីហ្នឹងឲ្យបានឃើញការរស់នៅក្នុងជីវិតប្រចាំថ្ងៃនេះដោយឡែកអំពីរូបកាយដែលជាធាតុមិនដឹងគឺមិនដឹងសុខមិនដឹងទុក្ខមិនដឹងស្រេកឃ្លានមិនដឹងក្តៅមិនដឹងត្រជាក់មិនចេះស្រឡាញ់ស្អប់និងមិនចេះនឹកគិតសោយអារម្មណ៍អ្វីទាំងអស់ដោយឡែកអំពីរូបកាយដែលមិនដឹងនោះគឺមានចិត្តចេតសិកដែលតែងតែមានការកើតឡើងបន្តគ្នាគ្មានអ្វីដែលឋិតថេរនៅទេគឺមានតែកើតបន្តគ្នាមកដឹងនៅអារម្មណ៍គ្រប់យ៉ាងដឹងនៅលោកដឹងនៅរឿងរ៉ាវរបស់លោកក៏គឺជាប្រភេទនៃនាមធម៌ដែលជាចិត្តនិងចេតសិកនេះឯងខ្ញុំកណ្ដាលខ្ញុំបាននឹងមានបំណងសម្ដែងអំពីរឿងចិត្តចេតសិកនឹងបន្តទៅទៀតដើម្បីកណ្ដាលគុណម្ចាស់នឹងកាន់តែបានមូលស្មារតីល្អនៅក្នុងអរូបកម្មដ្ឋានដើម្បីនឹងបានសិក្សាចំពោះសភាវៈពិតក្នុងជីវិតប្រចាំថ្ងៃនេះខ្ញុំព្រះអង្គម្ចាស់សូមនមស្ការថ្វាយអង្គមចំពោះព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមគង់ខ្ពស់និងសូមថ្វាយអង្គមចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលបាននិមន្តមកនៅក្នុងសាលាវត្តសំពៅនេះនិងគ្រប់ព្រះសង្ឃសាវករបស់ព្រះជំនាញលោកាគ្រប់ព្រះអង្គក្នុងបច្ចុប្បន្នអាត្មាហ្នឹងសូមគោរពចំពោះញាតិញោមបងប្អូនប្រុសស្រីទាំងអស់ដែលជាពុទ្ធសាសនិកជនដែលត្រួតត្រងនៅគុណមានសីលគុណជាដើមនឹងសូមជ្រះថ្លាអនុមោទនានៅកិច្ចការងារដែលជាបំជាកុសលមានការធ្វើទានប្រគេនចង្ហាន់ដល់ព្រះសង្ឃឬក៏បុត្រធីតាគោរពដឹងគុណមាតាបិតាយ៉ាងណាយ៉ាងណានៅក្នុងវេលាចូលឆ្នាំខ្មែរនេះជាដើមបណ្ឌិតសាទាំងអស់ខ្ញុំកណាសម្បត្តិព្រះស្មាព្រះអរអនុជានៅក្នុងសេចក្តីនេះខ្ញុំប្រកាសណាខ្ញុំបាទនឹងគិតថាជាការអត្តអង្គនៅក្នុងចំនួនរបស់ចិត្ត
ហើយនឹងចេតសិកដែលប្រកបជាមួយប៉ុន្តែទោះជាយ៉ាងណាកវនាគុណចាស់ញាតិញោមដែលបានរៀនច្រើនមកហើយចេះដែរមិនស្អីបានរៀនច្រើនមកក៏ដោយគឺតាំងនៅក្នុងស្មារតីជានិច្ចថាការនេះគឺត្រឹមតែជានាមធម៌ដែលមានការបង្អោនទៅដឹងអារម្មណ៍តែប៉ុណ្ណោះដែលនាមធម៌នោះគឺមិនមែនជាខ្លួនអាត្មាអញឬក៏ជាអ្នកដតីណាឡើយគឺជាការកើតបន្តគ្នានឹងគឺមានស្មារតីជានិច្ចអញ្ចឹងនឹងដើម្បីដកនៅអត្តានុទិដ្ឋិគឺពីក្តីយល់ឃើញថាមានខ្លួននៅក្នុងកាយដែលប្រកបដោយមហាភូតរូប4នេះនៅពេលនេះខ្ញុំកណៃខ្ញុំបាទនឹងមានបំណងសម្ដែងអំពីអារម្មណ៍របស់ចិត្តហើយនឹងចិត្តដែលដឹងនៅអារម្មណ៍នឹងចំពោះរឿងអារម្មណ៍នេះមានច្រើនដូចជាកាមារម្មណ៍គឺបានដល់កាមាវចរៈចិត្ត54ដងហើយនឹងចេតសិកដែលប្រកបជាមួយនឹង52ប៉ុណ្ណឹងកាមាវចរៈចេតសិកណាចឹងនឹងរូបទាំងអស់ទាំង28ប៉ុណ្ណឹងលោកហៅថាកាមាវចរៈហើយតើអាចជាអារម្មណ៍នៃចិត្តបានប៉ុន្មានដងអាហ្នឹងយើងនឹងត្រូវសិក្សាឲ្យឃើញជាធម្មតាការដែលមានចិត្តមានចេតសិកដឹងអារម្មណ៍នៅក្នុងលោកនេះចឹងអាហ្នឹងចំពោះអារម្មណ៍មួយយ៉ាងទៅដែលហៅថាកាមារម្មណ៍អារម្មណ៍មួយយ៉ាងទៀតទី2ហៅថាមហកតារម្មណ៍អារម្មណ៍ជាមហកតានឹងបានដល់មហកតចិត្ត27ដងមហកតចិត្តគឺរូបាវចរៈចិត្ត15អរូបាវចរៈចិត្ត12ហើយនឹងចេតសិកដែលប្រកបជាមួយ35ដោយវិរតិ3នឹងអត់មានទេហើយនឹងអសលចេតសិកនោះវាអត់អញ្ចឹងទៅវានៅសល់35អានឹងដែលជាមហកតចិត្តមហកតចេតសិករួមចូលគ្នាទៅហៅថាមហកតធោហើយក៏អាចជាអារម្មណ៍របស់ចិត្តនិងចេតសិកដែរតែចិត្តនិងចេតសិកហ្នឹងណាខ្លះទៅដែលអាចដឹងមហកតជាអារម្មណ៍បានហើយនឹងអារម្មណ៍ប្រភេទទី2មហកតអារម្មណ៍ប្រភេទទី3គឺបានដល់និព្វានតែព្រះនិព្វានក៏ជាអារម្មណ៍ដែរតើមានចិត្តប្រមាណដួងទៅដែលអាចមាននិព្វានជាអារម្មណ៍បាននោះនឹងការដែលយើងសិក្សានឹងដើម្បីឲ្យដឹងថាការដែលដឹងនៅអារម្មណ៍ក្នុងលោកដឹងអ្វីអ្វីទាំងអស់ក្នុងលោកនេះធម្មជាតិដែលដឹងនឹងគឺវាមិនមែនសត្វបកលទូខ្លួនយើងគេទេ
ធម្មជាតិដែលដឹងអារម្មណ៍ក្នុងលោកហ្នឹងគឺត្រឹមតែចិត្តនិងចេតសិកប៉ុណ្ណោះអាហ្នឹងយើងរៀនកន្លែងហ្នឹងឲ្យយល់អញ្ចឹងអារម្មណ៍ប្រភេទទី3គឺនិព្វានអារម្មណ៍ប្រភេទទី4អារម្មណ៍ប្រភេទទី4ហ្នឹងគឺសំដៅនៅលើនាមធម៌ទី4គឺនាមធម៌នាមធម៌គឺបានដល់ចិត្តទាំងអស់ចេតសិកទាំងអស់ហើយនឹងនិព្វាននិព្វានក៏នាមដែរណាចឹងនាមធម៌ដែរតែជាអសង្ខតនាមហើយចំណែកចិត្តនិងចេតសិកជាសង្ខតនាមដោយបរមត្ថបរមត្ថ4ហ្នឹងចែកជារូបបរមត្ថហើយនឹងនាមបរមត្ថនាមបរមត្ថមាន3គឺចិត្តបរមត្ថ1ចេតសិកបរមត្ថ1និងនិព្វានបរមត្ថ1ឥឡូវនាមធម៌នាមធម៌ហ្នឹងជាអារម្មណ៍នៃចិត្តអ្វីខ្លះដែលដឹងនាមធម៌ហ្នឹងអញ្ចឹងអាហ្នឹងអារម្មណ៍ប្រភេទទី4ណាអារម្មណ៍ប្រភេទទី5គឺរូបធម៌ហ្នឹងតើចិត្តណាខ្លះដែលអាចដឹងរូបបរមត្ថរូប28ហ្នឹងអាហ្នឹងទី5ទី6សំដៅយកអារម្មណ៍ជាបច្ចុប្បន្នអារម្មណ៍ជាបច្ចុប្បន្នគឺចិត្តចេតសិករូបជាបច្ចុប្បន្នចិត្តទាំងអស់ចេតសិកទាំងអស់រូបទាំងអស់បរមត្ថ3ហ្នឹងដែលកើតឡើងប្រកបចំពោះគណៈបច្ចុប្បន្នណាអានឹងជាបច្ចុប្បន្នអានឹងក៏ជាអារម្មណ៍ដែរជាអារម្មណ៍នៃចិត្តចេតសិកយ៉ាងណាដែលអាចដឹងអារម្មណ៍ជាបច្ចុប្បន្នហ្នឹងទី6ទី7អារម្មណ៍ដែលជាអតីតចិត្តចេតសិកនឹងរូបដែលកន្លងទៅណាចិត្តចេតសិករូបទាំងអស់ហ្នឹងប៉ុន្តែដែលកន្លងទៅហើយអានឹងជាអតីតជាអារម្មណ៍នៃចិត្តយ៉ាងណាខ្លះហ្នឹងហើយទី8អារម្មណ៍ដែលជាអនាគតអានឹងចិត្តចេតសិករូបទាំងអស់ដែរដែលជាអនាគតព្រោះនិព្វានអត់មែនជាបច្ចុប្បន្ននិព្វានមិនមែនជាអតីតនិព្វានមិនមែនជាអនាគតដូច្នេះមានតែចិត្តចេតសិករូបទេដែលជាបច្ចុប្បន្នដែលជាអតីតដែលជាអនាគតអញ្ចឹងអារម្មណ៍ប្រភេទទី8ហ្នឹងគឺអនាគតអនាគតហ្នឹងជាអារម្មណ៍នៃចិត្តអ្វីខ្លះនៅពេលដែលដឹងអនាគតហ្នឹងមិនមែនសត្វបុគ្គលជាអ្នកបានដឹងទេគឺចិត្តនិងចេតសិកតែប៉ុណ្ណោះហ្នឹងអូទី9សំដៅយកកាលវិមុតតារមកាលវិមុតតារមគឺអារម្មណ៍ផុតចាកកាលទាំង3អារម្មណ៍ផុតចាកកាលទាំង3កាលៈគឺសំដៅយកកាលដែលជាអតីតអនាគតបច្ចុប្បន្នវិមុតគឺថាផុតរួចផុតដូច្នេះកាលវិមុតគឺផុតអំពីកាលទាំង3ហ្នឹងទៅប៉ុន្តែអាចជាអារម្មណ៍នៃចិត្តនិងចេតសិកដឹងបានដែរគឺបានដល់បញ្ញត្តិហើយណានិព្វានបញ្ញត្តិហើយនិព្វានគឺជាធัวដែលផុតចាកកាលទាំង3ហៅថាកាលវិមុតតារម្មណ៍អារម្មណ៍ដែលផុតចាកពីកាលទាំង3
នឹងអារម្មណ៍ប្រភេទទី9អារម្មណ៍ប្រភេទទី10គឺអារម្មណ៍បញ្ញត្តិបញ្ញត្តិក្នុងទីនេះគឺសំដៅយកអដ្ឋបញ្ញត្តិសត្យបញ្ញត្តិបញ្ញត្តិទាំងអស់ទាំងបរមត្តបញ្ញត្តិទាំងសមតិបញ្ញត្តិបញ្ញត្តិនិព្វានគ្រាន់តែផុតចាកកាលទេតែមិនមែនជាបញ្ញត្តិទេនិព្វានផុតចាកកាលមែនប៉ុន្តែនៅតែជាបរមត្តធម៌បញ្ញត្តិផុតចាកកាលហើយមិនមែនជាបរមត្តធម៌ចឹងហ្នឹងគឺទី10ប្រភេទនៃអារម្មណ៍គឺបញ្ញត្តិ11គឺបរមត្តបរមត្តបរមត្តគឺសំដៅយកចិត្តចេតសិករូបនិព្វានបរមត្ត4ហ្នឹងជាអារម្មណ៍នៃចិត្តណាខ្លះចិត្តអ្វីដែលអាចដឹងនៅបរមត្តធម៌ហ្នឹងជាអារម្មណ៍បានចឹងយើងរៀនដើម្បីអីដកភើកន្ត្រាក់នៃសេចក្តីប្រកាន់ថាយើងជាអ្នកដឹងអារម្មណ៍ទាំងអស់ដែលរៀបរាប់មកនោះគ្មានខ្វះគ្មានចន្លោះទេប៉ុន្តែក្នុងការដឹងអារម្មណ៍ទាំងពួងទោះជាអារម្មណ៍ណានេះមួយក៏ដោយធម្មជាតិដែលដឹងនោះគឺមានត្រឹមតែចិត្តបរមត្តនិងចេតសិកបរមត្តតែប៉ុណ្ណោះណាហ្នឹងយើងសិក្សាមកឃើញប្រភេទនៃអារម្មណ៍ទី11តាម11តទៅទៀតអារម្មណ៍ដែលជាខាងក្នុងទី12អារម្មណ៍ជាខាងក្នុងអារម្មណ៍យ៉ាងម៉េចខាងក្នុងថាអារម្មណ៍ជាខាងក្នុងមានចិត្តមានចេតសិកមានរូបដែលជាខាងក្នុងដែលតែងតែសម្គាល់ថាជាខ្លួនយើងអានឹងជាខាងក្នុងតែដែលប្រកាន់ថាខ្លួនយើងនឹងមិនមែនថាអ្នកដទៃឬអ្វីអ្វីជាខាងក្រៅទៀតទេគឺក្នុងជីវិតយើងសពថ្ងៃនេះម្នាក់ម្នាក់ណាទៀតគុណម្ចាស់ក៏មានចិត្តចេតសិករូបខ្ញុំកណាខ្ញុំបាទហ្នឹងក៏មានចិត្តចេតសិករូបហើយញាតិញោមបងប្អូនគ្រប់គ្នាទាំងអស់ហ្នឹងមានចិត្តមានចេតសិកមានរូបមានគុណម្ចាស់មានញាតិញោមណាអត់ចិត្តទេហើយមានតែចិត្តអត់ចេតសិកមានទេហើយមានចិត្តមានចេតសិកអត់រូបមានទេហើយមានតែរូបអត់ចិត្តអត់ចេតសិកមានទេដែលនៅរស់មានទេអត់ទេគឺតល់តែមានទាំង3ឥឡូវនេះមានទាំង3ទេគ្រប់គ្នាណាស់អញ្ចឹងក្នុងខ្លួនយើងគ្រប់គ្នាម្នាក់មាន3ហ្នឹងហៅថាពួកធัวហ្នឹងជាខាងក្នុងណាពួកធัวជាខាងក្នុងថាអាចឆាត់តាធម្មមានហើយអាចជាអារម្មណ៍បានអាចជាអារម្មណ៍បានហើយថាអាចឆាត់តាអារម្មណ៍អារម្មណ៍ជាខាងក្នុងណានឹងប្រភេទទី13ប្រភេទធារម្មណ៍អារម្មណ៍ជាខាងក្រៅអារម្មណ៍ជាខាងក្រៅក៏គឺចិត្តចេតសិករូបដែរមិនមែនតែយើងទេដែលមានចិត្តចេតសិករូបអ្នកដតេក្រៅអំពីយើងហ្នឹងក៏មានចិត្តមានចេតសិកមានរូបដែរមែនទេហើយមិនមែនមានតែប៉ុណ្្នឹងទេ
បញ្ញត្តិផ្សេងផ្សេងបញ្ញត្តិដែលអាស្រ័យនឹងបរិបត្តិណាអាហ្នឹងក៏ក្រៅអំពីខាងក្នុងនេះដែរខាងក្នុងយើងនេះវាមានចិត្តចេតសិកគ្រប់ប៉ិនទៅដល់បញ្ញត្តិបញ្ញត្តិគឺចាត់ទុកថាជាខាងក្រៅដែរគឺបញ្ញត្តិអាស្រ័យនឹងបរិបត្តិបញ្ញត្តិដែលជាប់ទាក់ទងនឹងបរិបត្តិណាហើយនឹងនិព្វាននិព្វានក៏ចាត់នៅក្នុងពួកប្រធាធម្មាដែរពួកធัวជាខាងក្រៅហើយជាអារម្មណ៍ប្រធាអារម្មណ៍ជាអារម្មណ៍នៃចិត្តអីខ្លះដែលដឹងអារម្មណ៍ជាខាងក្រៅហ្នឹង14ប្រភេទអារម្មណ៍ទី14គឺអារម្មណ៍ទាំងក្នុងទាំងក្រៅទាំងក្នុងទាំងក្រៅគឺមានតែចិត្តចេតសិកនិងរូបទេមានចិត្តចេតសិករូបទេដែលអាចជាខាងក្នុងក៏បានជាខាងក្រៅក៏បានហ្នឹងបើដោយបញ្ញត្តិអាស្រ័យនឹងសភាវៈហើយនឹងនិព្វានអាហ្នឹងជាខាងក្រៅអត់មានជាខាងក្នុងអញ្ចឹងហើយបន្តទៅនោះដូចយើងបានសិក្សាអំពីម្សិលមិញហើយប្រភេទបន្តទៅដូចជាទី15ទី15គឺបញ្ចារម្មណ៍គឺអារម្មណ៍5គឺបានដល់រូបសំឡេងក្លិនរសផលិតពៈហ្នឹងហើយទី16គឺរូបារម្មណ៍ទី17គឺសត្វេរម្មណ៍ទី18គន្ធារម្មណ៍ទី19រក្សារម្មណ៍ទី20ផថាពេរម្មណ៍ទី21គឺធម្មេរម្មណ៍អារម្មណ៍រៀបចំចែកដោយពិសដាមាន21ហ្នឹងហើយនឹងត្រូវសិក្សាថាតើចិត្តណាខ្លះដែលអាចដឹងនៅអារម្មណ៍21នេះក្នុងមួយមុខមួយមុខចឹងនឹងកណាគុណម្ចាស់នឹងស្ដាប់ទៅហើយរៀនឲ្យចេះផងទៅក៏បានខ្លះហើយស្ដាប់ខ្សែអាត់សំឡេងទៅធัวនឹងបានខ្លះអញ្ចឹងទៅនឹងគឺថាជាមេរៀនសម្រាប់អប់រំនៅអរូបកម្មដ្ឋានការអប់រំចិត្តប្រព្រឹត្តទៅដើម្បីកម្ចាត់បង់នៅសេចក្តីសម្គាល់ថាមានខ្លួនយើងខ្លួនគេរស់នៅក្នុងលោកនេះដោយជាព្រះអង្គទ្រង់ត្រាស់សម្ដែងប្រសូតខ្លះព្រះអង្គសម្ដែងរូបកម្មដ្ឋានបន្តិចទៅមើលតែអ្នកស្ដាប់នឹងគ្រាក្តីប្រចាំចេញពីរូបហើយព្រះអង្គសម្ដែងអរូបកម្មដ្ឋានអរូបកម្មដ្ឋាននឹងជួនព្រះអង្គលើកយកចិត្តមកជាព្រះធម៌ទេសនាសំដែងទៅជួនព្រះអង្គលើកយកវេទនាដោយព្រះអង្គសំដែងប្រោះទីខនៈខបរិទេជៈនៅសុគរខាតាភ្នំគិជកោតនឹងព្រះអង្គសំដែងវេទនាប្រកហសោតកម្មយកនៅជុំវិញវេទនាហ្នឹងមកសម្ដែងទៅនៅព្រះសិរីបុត្របានជាព្រះរហន្ត
តែពីមុនបានសោតតាបត្តផលដោយស្ដាប់ធัวហេតុផលអំពីព្រះអសុជិធិរៈទៅហើយស្ដាប់វេទនាប្រកហសោតតែព្រះអង្គសម្ដែងប្រោះក្មួយអញ្ចឹងបានជាព្រះរហន្តនៅក្នុងថ្ងៃ15កើតខែមីនាដែលព្រះអង្គទើបតែបានត្រាស់9ខែព្រះសិរីបុត្របានជាព្រះរហន្តនឹងព្រះអង្គសម្ដែងអរូបកម្មដ្ឋានឲ្យឃើញវេទនាជាសុខវេទនាក្តីជាទុក្ខវេទនាក្តីវេទនាជាមិនជាទុក្ខមិនជាសុខក្តីវេទនាទាំង3ហ្នឹងដែលសោយនៅអារម្មណ៍ហ្នឹងគឺព្រះអង្គសម្ដែងទៅគឺថាអ្នកស្លាប់ហ្នឹងឃើញអត់មានខ្លួនអ្នកសោយអារម្មណ៍ក្នុងលោកឃើញការប្រព្រឹត្តទៅនៃវេទនាសញ្ញាសង្ខារវិញ្ញាណជានាមធម៌ហ្នឹងការដែលរលត់អស់ទៅសេចក្តីដឹងខ្លួនថាអញអត់មាននៅក្នុងរូបខណ្ឌសត្វអត់មាននៅក្នុងសាកសពប្រកដីសត្វថ្ងៃដែលមានសេចក្តីដឹងខ្លួនហ្នឹងគឺជាការប្រព្រឹត្តទៅនៃនាមធម៌មានផស្សៈជាបច្ច័យនឹងដោយការសោយអារម្មណ៍ក្តីឬដោយការចាំអារម្មណ៍ក្តីដោយការចាត់ចែងអារម្មណ៍ត្រេះរិះនឹកកើតក្តីដោយការដឹងច្បាស់នៅអារម្មណ៍គឺវិញ្ញាណនឹងក្តីគឺអត់មានស្រីប្រុសសត្វបុគ្គលយើងទេហើយនឹងគឺស្ដាប់ទៅឧបនិស្ស័យបានមកគ្រប់គ្រាន់គឺរំលឹកនៅសកាយៈទិដ្ឋិទៅទីខៈអ្នកខរតិជឿនឹងជាសោតាបណ្ឌិតគលជាព្រះស្រីបុត្រក៏ជាព្រះរហន្តហ្នឹងគឺអរូបកម្មដ្ឋាននឹងការអត់រំទូមានចិត្តឲ្យចម្រើនបញ្ញាឃើញអរូបធัวហ្នឹងមិនមែនជាសត្វគឺណាចំពោះកាមារម្មណ៍អាចជាអារម្មណ៍នៃកាមវចរៈចិត្ត54ដួងហើយនឹងអភិញ្ញាជីវ័នហ្នឹង2នឹងមានតែប៉ុណ្្នឹងទេដែលអាចដើម្បីដឹងអារម្មណ៍ជាកាមាវចរៈបានរូបាវចរៈ15អរូបាវចរៈ12លោកត្រៈ8មិនអាចមានកាមាវចរៈជាអារម្មណ៍ទេនឹងដូច្នេះប្រកក្តីសប្តាហ៍ក្នុងការដឹងនៅកាមារម្មណ៍ដោយសភាពនៃចិត្តណាចិត្តនោះគឺមិនមែនជាទូលខ្លួនយើងអ្នកដឹងទេដឹងអារម្មណ៍ជាកាមាវចរៈណាទៀតដឹងដូចជានៅក្នុងកាមាវចរៈចិត្តអីអញ្ចឹងដឹងអីខ្លះដឹងថានេះជាកុសលនឹងដឹងនឹងដឹងដោយកាមាវចរៈចិត្តដែរដឹងថានេះជាអកុសលដឹងនឹងក៏ដឹងដោយកាមាវចរៈចិត្តដែរដឹងថានេះជាកុសលក្នុងការធ្វើទានកុសលក្នុងការរក្សាសិលកុសលក្នុងការស្ដាប់ធម៌ពិចារណាយល់ដឹងចឹងទៅការដឹងហ្នឹងគឺក៏កាមាវចរៈចិត្តហ្នឹងមិនមែនយើងអ្នកបានដឹងទេហើយដឹងរូបដឹងសំឡេងដឹងក្លិនដឹងរសដឹងផថាពៈដឹងភ្នែកដឹងចិត្តដឹងច្មោះដឹងអណ្ដាតដឹងកាយដឹងហតិយវត្ថុជាទីអាស្រ័យនៃមនោវិញ្ញាណអីហ្នឹងដឹងដោយកាមាវចរៈចិត្តហើយយើងសពថ្ងៃមានអ្នកណាមានអភិញ្ញាគឺនៅក្នុងកាមាវចរៈចិត្តហ្នឹងហើយនឹងកាមាវចរៈចិត្តហ្នឹងប្រ
ប្រកដីសប្តាហ៍ថ្ងៃហ្នឹងដូចជាចាក់ខោវិញ្ញាណដឹងរូបអាហ្នឹងកាមាវចរៈចិត្តសោតវិញ្ញាណដឹងសំឡេងធានវិញ្ញាណដឹងក្លិនជីវហាវិញ្ញាណដឹងរសកាយវិញ្ញាណដឹងថាថាពៈមេណោវិញ្ញាណដែលជាកាមាវចរៈហ្នឹងដឹងអារម្មណ៍ជាកាមាវចរៈទាំងឡាយផ្សេងផ្សេងនឹងសប្តាហ៍ថ្ងៃនឹងដឹងគឺដឹងដោយកាមាវចរៈចិត្តកាមាវចរៈចេតសិកដែររូបជាកាមាវចរៈតែបានត្រឹមតែជាអារម្មណ៍ទេតែមិនអាចដឹងអារម្មណ៍បានឡើយមានតែកាមាវចរៈចិត្តហើយនឹងកាមាវចរៈចេតសិកទេដែលអាចដឹងអារម្មណ៍ដែលជាកាមាវចរៈបាននឹងមួយផ្នែកចឹងទៅនឹងយើងចាំបានហើយយើងចំណាំបានហើយគឺបានដល់កាមាវចរៈចិត្ត54ហើយនឹងអភិញ្ញាជីវ័ន2អានឹងចេតសិកយើងអ្នកឆ្លាតយើងចាប់តាមនឹងទៅដូច្នេះរួមទៅជា56ដួងដែលមាននៅកាមារម្មណ៍ចុះមហកតារម្មណ៍ដែលជាអារម្មណ៍ប្រភេទទី2នោះជាអារម្មណ៍អនបច្ច័យនៃចិត្តចេតសិកអ្វីខ្លះតាមមហកតារម្មណ៍ដែលជាអារម្មណ៍អនបច្ច័យនៅក្នុងសេចក្តីនេះគឺចំពោះអារម្មណ៍ដែលជាមហកតគឺត្រូវវាចិត្តចេតសិកតាមបញ្ញាទ្វាទ្វាភ្នែកទ្វាចិត្តទ្វាចំណោះទ្វាអណ្ដាទ្វាកាយអីហ្នឹងត្រូវវាចេញទៅពីព្រោះចិត្តតាមបញ្ញាទ្វាហ្នឹងដឹងតែអារម្មណ៍ដែលជាកាមាវចរៈទេហើយអារម្មណ៍នោះជារូបវធសតទៀតហ្នឹងប៉ុន្តែចំពោះមហកតារម្មណ៍គឺជាអារម្មណ៍ក្នុងមโนទ្វាបើអញ្ចឹងយើងត្រូវចេះទៅតាមហ្នឹងទៅបានដល់កាមាវចរៈចិត្តដែលអាចដឹងមហកតារម្មណ៍បាននោះមានកាមាវចរៈចិត្តអីខ្លះកាមាវចរៈចិត្តមានតែ29ទេមានតែ29ដួងទេដែលអាចមានមហកតៈជាអារម្មណ៍បាន29គឺអីគឺក្នុងមโนទ្វាហ្នឹងយើងមើលមโนទ្វារាវចនៈមួយអាហ្នឹងគឺថាមានអារម្មណ៍ទូទៅទាំងអស់អាហ្នឹងរាប់មួយណាហើយនឹងកាមាវចរៈជីវ័នមាន28ជាធម្មតាកាមាវចរៈជីវ័នមាន29ប៉ុន្តែក្នុងទីនេះត្រូវវាហៈសិតបាទៈមួយចេញពីព្រោះហៈសិតបាទៈនេះមានតែកាមាវចរៈជាអារម្មណ៍ទេអញ្ចឹងកាមាវចរៈជីវ័ននៅ28នៅអកុសលចិត្ត12មហាកុសល8 20មហាកិរិយា8 28នឹងទៅអាចមានមហកតៈជាអារម្មណ៍បានអញ្ចឹងបាន29ណាគឺមโนទ្វារវចនៈ1ហើយនឹងកាមជីវ័ន28យល់ហើយទេញាតិញោមអ្នករៀនគុណចាស់ទេ28និង1 29ហើយថែមអភិញ្ញាជីវ័ន2ទៀតអភិញ្ញាជីវ័ននឹងអាចមាន
មហកតៈជាអារម្មណ៍អញ្ចឹងបាន31ហើយនៅមានអរូបាវចរៈចិត្ត6ដួងទៀតត្រូវជា37ដួងនឹងអាចមានមហកតៈជាអារម្មណ៍អរូបាវចរៈ6ដួងគឺបានដល់វិញ្ញាណអញ្ចាយតនៈ3វិញ្ញាណអញ្ចាយតនៈ3ហ្នឹងគឺមានមហកតៈបានដល់អាការសាអញ្ចាយតនៈហ្នឹងជាអារម្មណ៍ហ្នឹងហ្នឹងមានមហកតៈជាអារម្មណ៍ចឹងហើយមេវសញ្ញាមេសញ្ញាយតនៈ3ហ្នឹងមានអាកិញ្ចញ្ញាយតនៈហ្នឹងជាអារម្មណ៍ហ្នឹងមហកតៈអេកន្តៈអេកន្តៈគឺថាមានមហកតៈជាអារម្មណ៍ដោយចំណែកតែម្យ៉ាងគត់ហើយតែអេកន្តៈចំណែកតែមួយណាអេកអន្តៈគឺมันអាចមានអ្វីជាអារម្មណ៍បានទេគឺចំពោះចិត្ត6ដួងនេះវិញ្ញាណអញ្ចាយតនៈកុសលវិបាកកិរិយានឹង3នេវសញ្ញាន ೀಯ សញ្ញាយតនៈកុសលវិបាកកិរិយានឹង3នឹងគឺមានមហកតៈជាអារម្មណ៍ទេបើក្រៅពីនឹង31ទៀតអានឹងវាជាអនេកន្តៈពាក្យថាអនេកន្តៈបានន័យថាមិនមែនមានតែមហកតៈជាអារម្មណ៍ទេវាអាចមានកាមាវចរៈជាអារម្មណ៍ជួនក៏មានលោកត្រៈជាអារម្មណ៍ទេដូចជាអភិញ្ញាអីចឹងអភិញ្ញា2ហ្នឹងមានកាមាវចរៈជាអារម្មណ៍ក៏បានមានមហកតៈជាអារម្មណ៍ក៏បានមានលោកត្រៈជាអារម្មណ៍ក៏បានហ្នឹងអភិញ្ញាដូចជាចេតោបរិយញ្ញាអីចឹងទេដឹងចិត្តអ្នកតន្ត្រីដែលបាននៅមហកតៈចិត្តអីចឹងទេឬក៏អធិវិធញ្ញាណមានមហកតៈជាអារម្មណ៍ដើម្បីរិទ្ធផ្សេងផ្សេងអីចឹងប៉ុន្តែ